ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមបំនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីចុកយេតារិស័យហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដែលល្បីឈ្មោះដោយលោកគ្រូដងដៃលីនដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុសាធុចំនួន3ដងរួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទ30 TV ដូចតទៅការមើលទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងៗពុកម៉ែបងប្អូនត្រូវប្រកាន់យកតាមទិសបេះដូងរស់នេះគឺថ្ងៃប្រហ័សនេះនឹងបានសុខនិងជោគជ័យនៅខាងទិសអាគ្នេយ៍បើមើលទិសបេះដូងស្លាប់នៅថ្ងៃប្រហ័សនេះផងកុំចោលយាត្រាទៅទិសបុព្វាធ្វើឲ្យមិនគួរប្រសាឡើយចំពោះការមើលតាមទំនាយជ័យរឹសក្នុងការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការឬសានព្រេងផ្សេងៗនិងបើចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅខាងទិសឥសានបែរមុខទៅរកទិសអាគ្នេយ៍ទំនាយទីថាបើកាលណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទយិងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសុស្ដីមួយថ្ងៃពេញនៅក្នុងថ្ងៃប្រហ័សនេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីម៉ោងរងាទៅដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោងកក្របាទជាម៉ោងអន្តរាយមានន័យថាធ្វើចំនួនរកស៊ីជួញដូរផ្សេងផ្សេងពុកម៉ែបងប្អូនមិនគួរចេញដំណឹងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកគឺជាម៉ោងយប់ព្រឹកគឺតតែគ្មានអ្វីសោះមានន័យថាមិនបានទទួលលៀបអ្វីឡើយហើយក៏មិនជួបគ្រោះថ្នាក់អ្វីដែរបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោង02មានន័យថាជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោង01មានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងផ្សេងមិនអនឡាញគឺជាគ្រោះកាចនៅក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង5ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង04នៅក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើឲ្យនឹងទទួលបានជោគជ័យគ្មានគ្រោះថ្នាក់អ្វីអាចចូលបានឡើយគឺមានតែទទួលបាននូវលាភបរិបូរណ៍ផងដែរបាទនៅថ្ងៃប្រហ័ននេះសូមធ្វើការបួងសួងឲ្យក្លាជាថ្ងៃលៀងគ្រោះចង្រៃសត្រូវប្រែក្លាជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរសីឆ្នាំទាំង12ជាមួយ30 TV ឆ្នាំយើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មានសត្រូវហើយបើប្រាថ្នាអ្វីនោះគឺតែងបានសម្រេចនិងអនាគតបានក្លាយជាសិទ្ធិកាបដីឬក៏អបជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនៃលៀបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ168យកលៀបសម្បត្តិអបជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកើតឆ្នាំជូតឆ្នាំជូតពងទេវតាប្រុសធិតទឹករិស័យល្អបង្គួរការងាររកស៊ីជញ្ដោមានការរីកចម្រើនលូតលាស់ទៅមុខដោយសន្សឹមសន្សឹមក្នុងថ្ងៃនេះការងារនិងការរកស៊ីជញ្ដោពិតមែនតែងើបឡើងបន្តិចវិញក្តីតែប្រសិនបើបានជួបឱកាសល្អល្អខ្លះហើយនោះគឺដាច់ខាតមិនត្រូវមានចិត្តអន្ទះអន្ទែងពេកទេហើយរឹតតែមិនត្រូវប្រើដើមទុនធំសម្រាប់យកទៅបណ្ដាក់ទុនរកស៊ីលើមុខរបរណាមួយដែលមិនទាន់ស្គាល់ច្បាស់លាស់នោះទេដើម្បីជៀសវាងការធ្លោះធ្លោយនាំឲ្យបងខាតទ្រព្យឥតអំពើក្នុងថ្ងៃនេះដែរលោកអ្នកមិនត្រូវឆាប់ជឿទុកចិត្តគេពេកទេជាពិសេសមិនត្រូវប្រគល់កិច្ចការងារសំខាន់សំខាន់ឲ្យគេកាន់កាប់ធ្វើចំនួនឡើយប្រយ័ត្នគេកឹបគេងយកផលចំណេញអស់ក្នុងថ្ងៃនេះប្រសិនបើមាននរណាម្នាក់ខ្ចីរបស់អ្វីពីអ្នកចូលចាំថាត្រូវចេះត្រួតពិនិត្យមនុស្សឲ្យបានច្បាស់សិននិងត្រូវចេះរៀបចំធ្វើឯកសារបញ្ជាក់ឲ្យបានត្រឹមត្រូវផងចំពោះមនុស្សសញ្ចេតនាគូស្វាមីភរិយាក្នុងខែនេះប្រយ័ត្នមានអ្នកក្រៅនាំរឿងមកអុជអាល
sức khỏe trở chế nhằm à hà ở bàn tiền tốt ca bì chùm ngư cổ bè. Chnam chlơi gô nôm liếp nôm cháy nôm sập hẹp mông khôl bà thân à ở cư tăng bàn xâm rách hai à nà cốt khá chi nhạc miên trọc sụp sụp. Mong nà liếp xâm náng cư mong bà mùi bất đam mong bà mùi là nhiếc. Bò nà liếp xâm náng cư bò xo nâng cổ hòm. Lêch nà liếp xâm náng cư lêch đập mùi đừng lêch học sập mùi. Xôm khám anh lêch bà mùi rơi chất sập rầm bấy dục liếp xâm bạch ốc nhá lôi hoa liền. Nạc lùng thân ngay nít nâng vô tiên xâm bạch mà hà sẽ thấy mình liếp miền cháy, mình lôi chô hô hía chấm bùa ơn lục nè đại cát chân lâu. Chân em chân bông mà lục bỏ thịt đáy để xây lăng bùa. Cả nghe rục xì chung đô mình cà rít chùm ra nụt lọt tờ mộc chì lùm đáp. Nâng thân ngay nít tu chì lục nè bàn bà cọp cà nghe ở vầy cả đói cư tờ tài nhọc đầy nhọc chương bình tích. Tớ phò chùm nô mình bà hút lẹ đo đầy nè đợt tầy. Nên tâm lấy thuê đồng ná cho cùng chú lục bằng vệ nâng bọn là bánh xe ra ôi xót. Bây giờ bà chỉ cắt rừng ráng ách bọn khát lệp xa ca rạc tử huynh. Không thường ngay nít đá chân buôn lục nẹ đai cầm bông xoay như lục ca nghi thuê rưu miên tục thủ rẽ rụt rụt bằng bẹt nà nà mà nẹ cư ai xâm rạch đốt bòm nông bạc thân à. Chân buôn mân nông xin chết tình nà cư xa không khai nì huynh bây giờ miên nẹ cà nông rừng một ổt á ách thuê ôi chùm nông xa hà rung cư rung cư tiết phòng. Chnam khá khá nôm liếp ổ bà ra chân chấm mình liếp mình cháy ná. Mình lùm nì chì chá nôm khuyên sở lành rộp án xa tổ. Mong nì liếp xâm ná cứ mong buôn bất đam mong buôn lửa nhiếc. Bò nì liếp xâm ná cứ bò tật rối tăng chiếm chụp. Lêch nì liếp xâm ná cứ lêch mà phơi bàm bí nâng lêch xa sập bàm buôn. Xôm cầm anh lêch bàm buôn rồi càng sập bàm buôn dục liếp xâm mặt áp bị chốn nâng lôi sọc sọm. Này không thức ngay nít nâng bà tiên xâm mặt mà hà sẽ thấy mình liếp mình cháy, mình lôi chô hô hế. Chấm bố ơn lục nè đại ca chân em khá. Chân em khá bông dạ sẽ rơi thiết chớ, rìa xây kỳ bố trọ đáy. Nơi thường ngày nít đâm nà chì vượt rồi bao lục nè nơi ta là ọ bà xa rạ đá tê. Hẹt nít trụt vừa ở vấy khơi anh tha chuyên lứa nâng hồi phòl mọc vánh gọn dự tì bình chất chân nịch. Càng nghe thường ngày nít bật bật tờ đòi rồi lốn hai cổ ca nghe lòng bạc sốt tài mình nạ chúi tùm nục bầm rung chân nịch. Chấm nạch bằng hà lôi cạ vánh mình lầm năng là ọ nà, bồn tay năng mình lệch cư bởi trên th ba chỉ nhận bọc cọp một loại bò rục xì chun đô với mình tha ti chết ngay thì tai ai khuất phạt ca nâng promo paul chấm nén vừa tập chụp theo vấn cô chỉ thị cọp đầu tại tụ bay chia rằng nàng cả đáo ấy ca vừa đậm nà pe chụp vào lốp cô bên tham ca trong vật dạng bình tích pro tai miền trung một tam chỉ nhận nick phía miền ban là bò lục nè ri am nô sự chết na snai ha cầm lon cầm móm miền phía am là hái nâng sáu sáu bọc bay nè chấm thóc tuần sai miếng mình thay chỉnh chấm nôm lep nôm cháy nôm sập hẹp mông cốt hai ba bát na ở vậy nó cứ tại bàn sầm rách chân này mong này lep sầm nắng cứ mong trầm bất đam mong trầm muối là nghiết po này lep sầm nắng cứ po so lần khmer lệch này lep sầm nắng cứ lệch muối đang lệch học sấp trầm buồn xôm cầm anh lệch mà rồi học sấp trầm với dược lep sầm bát áp bị chồn này không thằng ngay nít năng vật tiên sầm mặt mà ha sẽ thấy miền lep miền cháy miền lôi cho hồ hía chấm phu ở lục nghe đại ca chân em thọ chân em thọ bông mồ say thiết chơi để say lò bông cua. Nông thằng ngày nít tôi lục nẹ bật cầu cái ca nghị ở vầy cỡ đói cả ai chạp đàm bình đầy bình chương bàn hời. Chấm phố phanh hai ca nghị đòi miên phì bằng tiết xa hẹt nít nghi miên ca khó chì gồm khá khá. Bần tay mình chi ở vầy nụ tế bố tài ca nghị lục nẹ nơi nông thằng ngày nít miên ọ ca hô chố trọc tràn. Chấm nách mình nô sẽ chết thân áp bông tôn miên ọ ca ban chụp mình nô đôi bật thân á tế. Rì ai phanh hai sự cập hiệu vầy nút dục chất tục đã tha tôm sự cập hiệp sự bài. Chnam rong pu nek riek min ba ramai da che min amnach min mnuh chuoy chrom chreng ka ngie toch thom dambei oy anakot nek ban kla che mnuh min samat mahasal mong ne lep samnang keu mong 6 prat da mong 8 yop po ne lep samnang keu po khma nang svay lech ne lep samnang keu lech 19 nang lech 29 som kaman lech 998 yop lep samat oknya. Nè trong thường ngày nít nâng bà tiên xa mặt mà hà sẽ thấy mê liệp miên cháy mê lôi chô hô hế chấm bố ơn lục nè đại ca chân em rộng bông tê bà đạp rõ thịt miết rì xây lọ bông cua trong thường ngày nít bà lục nè thuê ở vấy trời sần xâm cùng bà báo lục hò lọ nâng hốt oi một quên đôi cô bòm nòn ca bà cầu ca nghi gọi đôi chân đá lục nè trời thuê thật thôn gần đá rư mình xâm khăn bếc bố thà bà thuê thôn bếc rư xâm khăn kháng. Cứ phép ca đã hút mọc bánh mình sơ đôi cô bầm nón nụ lời. Chúng buồn nẹ bà cô bà bò rục xì chuyên tố lúc nẹ oi và chặt chôn khờ khối tam lụt bình lõm rượu bằng cò rừng rác đôi cà nà mùi. Chúng nạch mình nô xin chết tình nà xin hà bà sợi mình ca khoai khó bà ta mình ca bà chăng kinh nha chá hình chiên sọ mùi đòn. Chúng nà mà sáng buồn nôm liếp nôm cháy nôm sập hẹp mông cố hơi bà bà thân nà ở vấy cư tại bàn xâm rách. Nâng ảnh à cốt khai chú nẹ miên trọc sọc sọc. Mong là liếp xâm ná cư mong bầm bầy bất đam mong đọc giúp
ពណ៌នៃលាភសំណាងគឺពណ៌ប្រផេះនិងបៃតងលេខនៃលាភសំណាងគឺលេខ20និងលេខ66សូមខមមិនលេខ555យកលាភសម្បត្តិទេវរាទ្រព្យមានប្រាក់កែវកងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះអរលោកអ្នកដែលកាត់ឆ្នាំអសាញ់ឆ្នាំអសាញ់ពងមនុស្សប្រុសធាតភ្លើងរិស័យឡើងខ្ពស់នៅក្នុងថ្ងៃនេះការប្រកបការងារអ្វីឃើញថាតែសម្រាប់ជោគជ័យនិងអាចទម្លុះទម្លាយចាប់ចុងចាប់ដាមតាមទៀតផងលោកអ្នកអាចសម្រុកការងារទូចធំបានយ៉ាងពេញទីពីព្រោះឈានដល់ខែក្រោយនេះផលល្អល្អនឹងចាំហុចឲ្យជានិច្ចសម្រាប់លោកអ្នកដែលប្រកបរបររកស៊ីជិញដូរវិញនោះមិនថាជួញទីជិតឆ្ងាយតែងហុចផលកំរៃគ្រាន់ហូរចូលតក់តក់សម្រាប់ចិញ្ចឹមឆ្នាំបាច់អញ្ចឹងដែរចំណែកការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្តំទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡុងក្រមុំឬពោះម៉ាយមេម៉ាយក្តីបើចង់រៀបចំសំគមគ្រួសារគឺជាពេលវេលាល្អប្រពៃណាស់ឆ្នាំមមីសេះទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលាភសំណាងគឺពណ៌ខ្មៅនិងសលេខនៃលាភសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ168យកលាភសម្បត្តិសំពៅលួងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះលោកអ្នកដែលកើតឆ្នាំមមីឆ្នាំមីពងទេវរាស្រីធាតភ្លើងរិស័យឡើងខ្ពស់ការងាររកស៊ីជិញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់ក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចសមតាមបំណងប្រាថ្នាទាំងអស់ព្រមទាំងត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងយ៉ាងពេញទំហឹងទៀតផងបុគ្គលិកកម្មករដែលបម្រើការងារនៅតាមក្រសួងមន្ទីរក្រមហ៊ុនឬរោងចក្រនានានឹងបានទទួលការកោតសរសើរនិងជាទុកចិត្តពីចៅហ្វាយនាយព្រមទាំងបានការប្រគល់តួនាទីនិងការងារសំខាន់សំខាន់ឲ្យលោកអ្នកកាន់កាប់ជំនួសទៀតផងរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំទោះមានការស្មុគស្មាញបន្តិចក្តីបើលោកអ្នកធ្វើការដោះស្រាយគឺតែងជួបផលសម្រេចជានិច្ចឆ្នាំមមែពពេមីសមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីមួយគឺតែងបានសម្រេចជានិច្ចម៉ោងនៃលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលាភសំណាងគឺលេខ77និងលេខ99សូមខមមិនលេខ899យកលាភសម្បត្តិការប្តីជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះលោកអ្នកដែលកើតឆ្នាំមមែឆ្នាំមមែពងទេវរាស្រីធាតមាសរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់ក្នុងថ្ងៃនេះទោះជាលោកអ្នកបានប្រកបការងារអ្វីក៏ដោយគឺត្រូវតែញាប់ដៃញាប់ជើងបន្តិចទៅផលចំណូលមិនបើហួសធ្លាក់ដល់ដៃអ្នកដទៃនៅតាមផ្លូវធ្វើដំណើរចូលគុំឆ្លុបវង្វេងនឹងបនលបែងស្រីស្រាឲ្យសោះប្រយ័ត្នបានជាកាត់រឿងរ៉ាវអាចបងខាតលេបសការៈទៅវិញក្នុងថ្ងៃនេះដែរចំពោះលោកអ្នកដែលកំពុងស្វែងរកការងារធ្វើឬមានទុកធុរៈរត់រោគពឹងពាក់នានាម្នាក់គឺអាចសម្រេចដូចបំណងប្រាថ្នាចំពោះមនោសញ្ចេតនាគូស្នេហ៍ក្នុងខែនេះវិញប្រយ័ត្នមានអ្នកក្រៅនាំរឿងមកអុចអាលអាចធ្វើឲ្យចំណងស្នេហារង្គោះរង្គើទៀតផងឆ្នាំមុខស្វាសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានកំណត់ផ្លូវថ្លាហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្រុកស្រំម៉ោងនៃលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលាភសំណាងគឺពណ៌ទឹកក្រូចនិងក្រហមលេខនៃលាភសំណាងគឺលេខ77និងលេខ89សូមខមមិនលេខ888យកលាភសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះលោកអ្នកដែលកើតឆ្នាំវកឆ្នាំវកពងយៈប្រុសធាតដៃរិស័យថ្ងៃល្អជាមធ្យមក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីត្រូវសន្សឹមសន្សឹមកុំបបោនោះផលល្អនឹងហូចឲ្យមកវិញដោយក៏បំណងការប្រកបការងារក៏ដូចនេះដែរលោកអ្នកត្រូវធ្វើធ្នាក់ធនកណ្ដាលឬមិនសំខាន់ពេកព្រោះថាបើធ្វើធំពេកឬសំខាន់ខ្លាំងគឺផ្លែផ្កាដែលហូចមកវិញមិនសូវដូចក៏បំណងនោះឡើយចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកឲ្យប្រយ័ត្នជន់ខើខូចតាមលួចបន្លំឬបង្ករឿងរ៉ាវដោយប្រការណាមួយចំណែកមនោសញ្ចេតនាស្នេហាប្រុសស្រីមានការខ្វាយខ្វល់ព្រោះតែមានការប្រឆាំងគ្នាច្រើនជាងសមីដងឆ្នាំរកាមូនមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងគឺពណ៌សនិងផ្កាឈូកលេខនៃលាភសំណាងគឺលេខ21និងលេខ82
Som Kamanlay ប្រាំបរយចិត្តសិបប្រាំបួនយុគលៀបសម្បត្តិដែលមានជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធីមានលៀបមានជ័យមានលោកជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកាឆ្នាំរកាពងយៈប្រុសធៀបដែកវាសីល្អជាមធ្យមក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយចូលគុំធ្វើប្រហែឲ្យសោះជាពិសេសមុនពេលចុះហត្ថលេខាឬប្រិតស្នាមមេដៃលើលិខិតស្នាមផ្សេងៗតោងចេះពិនិត្យពិច័យឲ្យបានល្អិតល្អន់ទើបមិនមានការភ
ិចព្រោះការបើមានពាក្យសម្ដីនិយាយប៉ះពាល់ដល់សិទ្ធិអ្នកដទៃតែបន្តិចអាចកើតជារឿងចំនួនចំពោះគូស្នេហ៍ប្រយ័ត្នមានអ្នកក្រៅនាំរឿងមកអុចអាលឆ្នាំចោសណក់នំលៀបជួបតែរឿងល្អល្អក្នុងជីវិតមានលៀបសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនក្រហមលេខនៃលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ168យកលៀបសម្បត្តិមហាសិទ្ធិនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកនៃការឆ្នាំចោឆ្នាំចោពងយៈស្រីធាតដីរិស័យឡើងខ្ពស់ការងាររុកស៊ីជួញដូរនៅតែកកកបឡងដដាលទេក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយគឺត្រូវញាប់ដៃញាប់ជើងបន្តិចព្រោះឱកាសល្អមិនមានច្រើនតទៅទៀតឡើយហើយក៏មិនត្រូវមានចិត្តស្ទាក់ស្ទើរផងដែរព្រោះបើសម្រេចចិត្តថាត្រូវធ្វើហើយគឺត្រូវតែធ្វើឲ្យអស់ពីកម្លាំងកាយចិត្តទើបមិនបង្ខាតពេលវេលាអត់អំពើក្នុងថ្ងៃនេះដែរលោកអ្នកក៏ជាមនុស្សពូកែខាងសម្ដីវោហារខ្លាំងក្លាម្នាក់ដែរព្រោះបើទោះជាបាននិយាយស្ដីអ្វីក៏ដោយក៏តែមានគេចូលចិត្តស្ដាប់និងត្រង់ត្រាប់ធ្វើតាមបង្គាប់បញ្ជាទៀតផងក្រៅពីនេះបើលោកអ្នកមានដំណើរទៅណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងត្រឡប់មកវិញចំណែកមនោសញ្ចេតនាគូស្វាមីភរិយាក្នុងខែនេះវិញមានភាពលោកល្អើនល្អណាស់ឆ្នាំគោលជ្រូកនំលៀបនំជ័យនំសុភមង្គលបើប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាចអ្នកមានយសស័ក្តិខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងលឿងលេខនៃលៀបសំណាងគឺលេខ48និងលេខ99សូមកំណត់លេខ777យកលេខសម្បត្តិអភិជនលុយស្ដុកស្ដង់និងប្រទានសម្បត្តិមហាសិទ្ធិមានលេខមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកើតឆ្នាំកុលឆ្នាំកុលពងមនុស្សស្រីធាតទឹករិស័យឡើងខ្ពស់នៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែមានការជឿនលឿនគួរសមម្លោះហើយរាល់កិច្ចការងារបើសម្រុកតែងជោគជ័យត្រឡប់មកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាទាំងការជួញទីចិត្តឆ្ងាយមានភាពលំនឹងល្អពលមិនមានអ្វីប្រែប្រួលដូចជាទីកាត់សម្គាល់ទេគឺដូចសពមួយដងបញ្ហាលុយកាក់វិញលោកអ្នកមានឱកាសវិនិយោគនិងទទួលបានប្រាក់ចំណេញធំប៉ុន្តែត្រូវពិនិត្យមើលពេលវេលានិងសិក្សាពីដៃគូឲ្យបានមកចត់ជៀសវាងហានិភ័យត្រឡប់មកខ្លួនឯងវិញការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចូលខ្លះៗដែរដូច្នេះគប្បីមានការប្រយ័ត្នប្រយែងផងមនោសញ្ចេតនាជ្រាលជ្រៅបំផុតសុខភាពទៅរកវិធីសម្រួលអារម្មណ៍សម្រាប់ឲ្យបានច្រើនបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលៀបសំណាងគ្រប់ធនយុស័កនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាធុកសាធុកចំនួន3ដងនិងធ្វើការ Share ចេញមួយដើម្បីទទួលលៀបសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទ30 TV ក៏សូមអរគុណសូមជម្រាបលា Thank you.